បាទវគ្គនេះខ្ញុំបាទសូមជូននីតិទៅលោកវិញសម្បូរជំរាបជូនព័ត៌មានជាបន្តបាទបាទព័ត៌មាននេះគឺអតីតតនកាផ្ដោតឈាមតាមមន្ត្រីអាចារ្យខ្ពស់នៃមជ្ឈមណ្ឌលជាតិអាចារ្យឈាមបានអះអាងឲ្យដឹងថាប្រមួយខែដើមឆ្នាំ2018នេះការផ្ដោតឈាមគឺមានការការឡើងបើប្រៀបធៀបទៅនឹងឆ្នាំ2017និងឆ្នាំ2017កន្លងទៅនេះជាការលើកឡើងរបស់លោកវិជ្ជបណ្ឌិតហុកកំចេងដែលជានាយកមជ្ឈមណ្ឌលជាតិផ្ដោតឈាមបានដល់កិច្ចសម្ភាសន៍មកដល់ទូទាំងមីកាលពីម្សិលមិញនៅក្នុងពិធីផ្ដល់ឈាមនៅសមាជិកពីនិស្សិតនៃសាកលវិទ្យាល័យថែទាំវេជ្ជសាស្ត្រនៅរាជធានីភ្នំពេញនៅក្នុងពិធីនោះផងដែរអាចលោកវិជ្ជបណ្ឌិតហុកកំចេងបានលើកឡើងឲ្យដឹងទីថាគឺ តាមអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានអំពាវនាវទៅដល់ពាជ្ឈិពរដ្ឋសិស្សនិស្សិតនិងមន្ត្រីរាជការទូទៅឲ្យចូលរួមដើម្បីធ្វើការផ្ដល់ឈាមដើម្បីធ្វើការជួយសង្គ្រោះទៅដល់ពាជ្ឈិពរដ្ឋដែលត្រូវការឈាមជាចាំបាច់ហើយលោកវិជ្ជបណ្ឌិតបានលើកឡើងឲ្យដឹងទីថាគឺនៅក្នុងឃ្លាំងស្តុកនៃការស្តុកឈាមគឺមានគ្រប់គ្រាន់ក្នុងការ ធ្វើការចែកចាយប៉ុន្តែនៅតែតម្រូវការនឹងច្រើនជាបន្តទៀតហើយលោកវិជ្ជបណ្ឌិតបានអំពាវនាវផងដែរទៅដល់អ្នកធ្វើការដែលស្ម័គ្រចិត្តផ្តល់ឈាមបន្តធ្វើការផ្តល់ឈាមដើម្បីជួយសង្គ្រោះដល់ប្រជាពលរដ្ឋបាទដូច្នេះសូមស្ដាប់ការលើកឡើងបញ្ជាក់បន្ថែមរបស់លោកវិជ្ជបណ្ឌិតហុកកំចេងកាលពីម្សិលមិញ គឺបានបន្តពីអនុសាសន៍ដល់កងគួរបស់សម្ដេចគឺនៅក្នុងឆ្នាំ2016ជាបន្តបន្តមកគឺមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៃក្រសួងសុខាភិបាលនឹងបានធ្វើការអំពាវនាវក៏ដូចធ្វើជាយុទ្ធនាការអប់រំសព្វផ្សាយនិងទទួលអំណោយឈាមនឹងជាបន្តបន្តនៅតាមគ្រប់គ្រឹះស្ថានអប់រំសិក្សាក្រសួងមន្ទីរហើយជាពិសេសគឺសហភាពសហព័ន្ធយុវជនកម្ពុជា ខេត្តក៏ដូចជារាជធានីដូច្នេះគឺយើងទទួលបានអំណោយឈាមនឹងដោយស្ម័គ្រចិត្តនឹងច្រើនជាបន្តបន្តនៅក្នុងអត្រាមួយច្រើនជាងកាលពីមុនបាទហើយតាមរយៈការទទួលយកអំណោយឈាមស្ម័គ្រចិត្តនឹងគឺថាមជ្ឈមណ្ឌលជាតិផ្ដល់ឈាមអាចមានស្តុកឈាមមានស្ថិរភាពនៃស្តុកឈាមនៅក្នុងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនឹងដើម្បី បំរើទៅដល់សេចក្តីត្រូវការរបស់ជនរងគ្រោះជាអ្នកជំងឺនៅក្នុងក្រុមមន្ទីរពេទ្យបាទជាការពិតគឺកំណើននៃការប្រើប្រាស់ឈាមនឹងមានការកើននៅក្នុងរង បាទនេះជាការលើកឡើងរបស់លោកវិជ្ជបណ្ឌិតហុកកំចេងកាលពីម្សិលមិញនៅក្នុងនោះផងដែរអាចឧត្តមវិជ្ជបណ្ឌិតមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាក៏បានលើកឡើងឲ្យដឹងទីថាមជ្ឈមណ្ឌលជាតិផ្ដល់ឈាមគឺបានធ្វើការខិតខំប្រឹងប្រែងធ្វើការងាររបស់ខ្លួនយ៉ាងសកម្មដោយបានចុះទទួលយកការបរិច្ចាគពីយុវជនសិស្សនិស្សិត ជាបន្តបន្តនៅគ្រប់ស្ថាប័នគ្រប់គ្រឹះស្ថានសិក្សាជាពិសេសក្រុមបេសកជនយុវជននៃក្រសួងសុខាភិបាលរួមជាមួយនឹងនិស្សិតនៃគ្រប់សាកលវិទ្យាល័យសាលាបច្ចេកទេសថែទាំវេជ្ជសាស្ត្រក៏ដូចជាសាកលវិទ្យាល័យវេជ្ជសាស្ត្រសុខាភិបាលគឺបានបន្តធ្វើការបន្តទៅការបរិច្ចាគឈាមផ្ដល់មជ្ឈមណ្ឌល ជាតិផ្ដល់ឈាមហើយគូបញ្ជាក់ដឹងដែរថាគឺកាលពីម្សិលមិញមាននិស្សិតប្រមាណជា2-300នាក់បានធ្វើការបរិច្ចាគឈាមមកដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមគូបញ្ជាក់ដឹងដែរថាក្នុងយុទ្ធនាការនៃការបរិច្ចាគឈាមនេះផងដែរគឺមានក្រុមហ៊ុន NVC Corporation Vital នៅតែងតែធ្វើការបន្តនៃកិច្ចសហប្រតិបត្តិការជាមួយមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅក្នុងការរៀបចំពិធីបរិច្ចាគឈាមនៅតាមស្ថាប័នក្រសួងមន្ទីរនានាតាមនៅក្នុងរយៈពេលកន្លងមកយ៉ាងសកម្មនិងបន្តធ្វើការគ្រប់គ្រងនៅក្នុងកម្មវិធីបរិច្ចាគឈាមជាបន្តទៀតនៅពេលអនាគតហើយនៅក្នុងកម្មវិធីការបរិច្ចាគឈាមនេះផងដែរក្រុមហ៊ុន NVC Corporation Vital ក៏បានធ្វើការផ្ដល់ជូននៅទឹកបរិសុទ្ធវីតាល់មីយូសម្រាប់ដល់អ្នកធ្វើការបរិច្ចាគឈាមទៅដល់មជ្ឈមណ្ឌលជាតិផ្ដល់ឈាមផងដែរបាទយើងតេតតងទៅនឹងរឿងមួយទៀតគឺក្រសួងវប្បធម៌នៅក្នុងប្រទេសកម្ពុជាធ្វើការជំរុញទៅដល់អ្នកនិពន្ធខ្មែរយើងធ្វើជំរុញនឹងធ្វើការនិពន្ធជាបន្តទៀត នេះគឺជាការលើកឡើងរបស់អាយដាមហឹមឆែមរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងកម្មវិធីប្រគល់ជ័យលាភីទៅដល់អ្នកនិពន្ធឆ្នើមចំនួន6នាក់កាលពីម្សិលមិញនៅឯក្រសួងវប្បធម៌និងវិចិត្រសិល្បៈ អាយដាមហឹមឆែមរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាយើងដឹងហើយថាការ
ពុននៅរឿងឬក៏កំណាបផ្សេងផ្សេងគឺបង្កប់នៅអត្តរស់អត្ថន័យនិងអត្ថរូបដែលផ្ទុកដោយពុទ្ធិដកដងឧត្តមសម្រាប់បំពេញបន្ថែមនៅចំណេះដឹងថ្មីថ្មីជូនមនុស្សគ្រប់រូបនៅក្នុងសង្គមដើម្បីឲ្យគិតជំពោះនៅមជ្ឈដ្ឋានរបស់ខ្លួនដែលអាចឈានទៅរកអភិវឌ្ឍហើយនៅក្នុងនោះផងដែរឯដាម hôm cha ban lược lang ở đằng thịt tha sôm ở nẹt đi pun ở chấm non cày cày nắng bùng rừng nơi ở chấm này đằng hai nằng thưa tam tổng lập tam nẹt chấm non nẹt đi pun ở chấm non môn môn phong đại nơi khăn ông bị thi cào pi mà sao mang cử miền nẹt chay ở tu chay li pi chấm non ở bùng mũi nẹt đại tìm mũi nước cử ban từ nẹt đi pun một pi khát từng trái đại đi pun rương mũi chmu tha có lạp bày tồn đại rương nó cứ chia rương pra lòng lúc hay tí pí cứ cầm nạp rương cứ rương khăn lần cả sớ và từ nẹ đại mộc bì phnom pinh cứ lúc sợi bộ bì xây hay lấy bì stuôn cứ pra lòng lúc rương sân khâm ngay mũi đại nẹ đại bôn cứ mộc bì khách sân trái hay tí bấy cứ rương mùi tiên cứ rương chlong đán tiệt tông từ nâng nè đi bốn đấy cứ mọc bị khai cần đa hai rừng tì bốn cứ thân nào sụp hẹp mình cố nè cho nên rộng bốn cứ mọc bị khai bởi vì hía nâng tì pram cứ visna niêng rộng đuôl đà nè đi bốn cứ bàn mọc bị khai xìm riệp hai nơi khăn ông nốt cứ ai đọc mà hôm chai mà cứ bàn chùm rung đọc bụi quát bần to thua ca nè bốn rương đọc bây thua cạp sọp sai đưa chì ca ọp rung tà đò dụng bụi chun chùm non khỏi phong đài bà បាទបញ្ចប់ព័ត៌មានពាក់ព័ន្ធទៅនឹងការប្រគល់ពានរង្វាន់ជូនដល់អ្នកនិពន្ធទទួលបានចំណាត់ថ្នាក់នោះគឺយើងមកមើលការអភិវឌ្ឍផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់វិញម្ដងបាទនៅក្នុងឃុំពុករុស័យស្ថិតនៅក្នុងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលគឺថាបានចាប់ដើមបើកសម្ពោធឲ្យប្រើប្រាស់ផ្លូវក្រាលគ្រោះក្រហមមួយខ្សែដែលមានប្រវែងប្រមាណជា 5.8 មានន័យថា5 គីឡូម៉ែត្រជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុង ឃុំទាំងមូលហើយផ្លូវនេះគឺថាចំណាយថវិកាប្រមាណជា30ម៉ឺនដុល្លារសរុបអាមេរិកបាទដែលបានមកពីថ្នាក់ដឹកនាំរបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុជាពិសេសគឺក្រុមការងាររបស់ឯកឧត្តមអូនពុនមីរតបាទនៅក្នុងពិធីបើកសម្ពោធឲ្យប្រើប្រាស់ផ្លូវក្រាលគ្រោះក្រហមនៅក្នុងឃុំពុករុស័យជាផ្លូវការនេះឯកឧត្តមឈុនសុភាពដែលជាអគ្គលេខាធិការរងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ ដែលតំណាងឲ្យឯកឧត្តមអូនពុនមីរតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថានេះគឺជាការខិតខំប្រឹងប្រែងរបស់សម្តេចនាយករដ្ឋមន្ត្រីក៏ដូចជារាជរដ្ឋាភិបាលកម្ពុជានៅក្នុងការកងគារោគប្រភពជំនួយពីដៃគូអភិវឌ្ឍនិងពីសប្បុរសជនយានាគឺថាដើម្បីយកមកកសាងសមិទ្ធផលសង្គមក្នុងន័យកាត់បន្ថយភាពក្រីក្រហើយធ្វើម៉េចកុំឲ្យគម្លាតរវាងអ្នកមា
hay nơi không nút đáy bà dung tam ca lực lạng rồi bỏ lục lục khiu sốc nà chỉ áp bị bà rông sốc sạch cần đá lục bà đăng thà ri ra thà bị bà đại miên đàm ôn bôn mùi rốt nâng cồng ca nghĩa tay anh ta cho một chui khăn ông ca sát đa nâng áp bị vọt xin bật đi phòng xin cung cổ bị say nâng không bốc rồi say ní và chỉ ruộng cứ thay nâng không sốc sạch cần đá tăng mù tay mặt đoàn tiện tồn tình năng bà bọn pháu thân nọ bà lai tức sá la riêng bình tì bẹt lục dây lục ta kàm kò kàm kà rà ni ấy nhưng chỉ đã ưm bà tay thầy cho một chui tư tàm kà khu tư tàm lạc tập hiệp và hai nơi khăn nông không bốc rửa xây tầng mũ lưng cư tham miên kà bì vọt trả ná hai kà bì nông cư tha nửa bê đài bào dòng bột pháu ní cư tham miên kà nôm dược chú nơi vật thọ ảnh ụ xa vri nâng thả bì kà mùi chùm nuôn chú nợ bóng bà ôn bà chìa bà rọt đài bàn châu ruộm hai chìa bà xếch cư tha kà mà có kà mà kà rà ni đài bàn châu ruộm nửa bê nô ai đâm chôn dịp bán bà nhu tha trừ chế cả thà đọc sai bị viết nợp đá miền bắc nhà cả lại được nông ruộng chặn 10 mũi chỉ viên cả từ cổ tay cam bắt tay cam để nón áo thà cái ruộng chạ cái bật ruộng chạ hay bên núi dương ai phải cho mốc nâng cá bật bong ở cả càng như từ bà đại sa tại bề bề bà bên đi sông mà xem lại chụp nơi upu tham cam thì hay nơi việc cá hiện nơi chụp nơi rì cả bờ miền bị tam bản đa khát nơi ruộng là tầm quan trọng một chút luôn bà bên đi sông xem lại mà tự